យ៉ាងម៉េចអត់ពេញក្លាពេញអីទុកអត់ពេញក្លាហ្នឹងបានធ្វើមកខ្លងទុកផ្លុំអញ្ចឹងមកបងពេញញ៉ាំបងអូនអត់ហើយទៅចង់មកទៅពេកយំមិនមកឡើងជោគដែរបាទកំពុងស្នោខ្ញុំស្ទុះហ่ะមកឆ្លាញ់បងវិញឡាWait.